បងគ្មានសល់លួយអូនជាអ្នកមិនដៃឲ្យបងក្រោឈរ សួស្តីបងជាទីស្រឡាញ់ថ្ងៃនេះខ្ញុំមកបង្ហាញជាមួយនឹងប្រភេទធុងបាស brand របស់អាមេរិកមួយទឹកមួយគ្រាប់ដែលរូបរាងវាបែបហ្នឹងជ្រុងហើយម៉ាកវាដូចភ្លើងនៅខាងក្រោមនៅខាងក្រោមភ្លើងហ្នឹងវាដាក់ ION ហ្នឹងបងប៉ុន្តែម៉ាកនេះម៉ាករបស់អាមេរិកណាហើយវារំលេចឡើងដោយភ្លើង RGB អញ្ចឹងចំពោះ RGB នេះយើងអាចបើកក៏បានបិទក៏បានហើយចំពោះធុងបាសនេះវាអត់លឺខ្លាំងទេវាលឺល្មមសម្រាប់យើងប្រើនៅក្នុងបន្ទប់ហើយវាប្រើ AUX ក៏បានហើយវាមាន Bluetooth ស្រាប់ហ្មងអញ្ចឹងណាបងអញ្ចឹងសម្រាប់បងបងយកទៅស្ដាប់លេងនៅក្នុងបន្ទប់ឬក៏ដាក់នៅទូតាំងអីបងបងអាចមើលជាមួយនឹងប្រភេទធុងបាសនេះមួយហើយបើនិយាយពីរូបរាងវាស្អាតជ្រុងហើយរំលេចដោយភ្លើង RGB អញ្ចឹងសម្រាប់បងបងត្រូវការប្រភេទធុងបាសនេះអាចតាក់ទងមកបងប្អូនបានសម្រាប់ព័ត៌មានលម្អិតផ្សេងៗ។